នៅក្នុងការអនុវត្តគោលនយោបាយកំណែតម្រង់វិមជ្ឈការនៅកម្ពុជារាជរដ្ឋាភិបាលកម្ពុជាបានរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី3ខែកុម្ភៈឆ្នាំ2002ក្រុមប្រឹក្សាឃុំសង្កាត់បានរៀបចំសន្និបាតលើកទី1របស់ខ្លួននៅខែមេសាឆ្នាំ2003ដោយប្រតិភូសន្និបាតបានឯកភាពបង្កើតស្ថាប័នមួយដែលតំណាងឲ្យក្រុមប្រឹក្សាឃុំសង្កាត់គឺសម្ព័ន្ធភាពជាតិក្រុមប្រឹក្សាឃុំសង្កាត់ហើយក្រោយម
សម្ព័ន្ធភាពជាតិត្រូវបានបង្កើតឡើងនៅខែសីហាឆ្នាំ2006ហើយត្រូវបានចុះបញ្ជីនៅក្រសួងមហាផ្ទៃជាសមាគមនិងបានកំណត់ថាជាអ្នកស្វែងរកការគ្រប់គ្រងថ្នាក់ជាតិសម្រាប់ផលប្រយោជន៍របស់ក្រុមប្រឹក្សាឃុំសង្កាត់ដោយផ្ដល់សេវាសមស្របដល់ក្រុមប្រឹក្សាថ្នាក់មូលដ្ឋានទស្សនវិស័យជាក់លាក់របស់យើងគឺយើងចង់ឲ្យក្រុមប្រឹក្សាមូលដ្ឋានមានវិជ្ជាជីវៈទាំងការឲ្យសេវាទាំងការអភិវឌ្ឍទាំងស្អីស្អីវាទៅប្រកបសមស្របតាមច្បាប់ផងហើយវាប្រកបដោយប្រសិទ្ធភាពដែលគេគិតថាវាជាការដឹកនាំដោយវិជ្ជាជីវៈគុណតម្លៃស្នូលរបស់យើងទី1គឺការពៀផលប្រយោជន៍របស់សមាជិកទី2គឺឲ្យសេវាទៅសមាជិកសម្ព័ន្ធយើងគឺឯករាជ្យយើងមិនប្រកាន់ថាអេខ្ញុំធ្វើតែគណៈបកនេះខ្ញុំចាអត់ទេគ្រប់គណៈបកអព្យាក្រឹតដំណាភៀបហើយនឹងគូការស្ម័គ្រចិត្តនៅថ្ងៃទី30-31ខែកក្កដាឆ្នាំ2014សម្ព័ន្ធភាពជាតិបានពង្រីកសមាជិកភាពរបស់ខ្លួនដោយមានបញ្ចូលក្រុមប្រឹក្សាក្រុងស្រុកខណ្ឌសម្ព័ន្ធភាពជាតិគឺជាសំឡេងថ្នាក់ជាតិរបស់សមាគមថ្នាក់មូលដ្ឋានដែលតំណាងឲ្យក្រុមប្រឹក្សាឃុំសង្កាត់និងក្រុមប្រឹក្សាក្រុងស្រុកខណ្ឌនៅទូទាំងប្រទេសកម្ពុជាក្នុងគោលបំណងដើម្បីឲ្យសមាគមមានលទ្ធភាពអាចជួយគ្រប់គ្រងដល់សមាជិករបស់គាត់ព្រោះពីព្រោះគាត់ជាស្ថាប័នឯករាជ្យគាត់អត់ចំណុះរដ្ឋាភិបាលទេយើងគាត់ផ្ដល់យោបល់គាត់តែការសម្រេចគឺនៅលើមហាសន្និបាតរបស់គាត់រចនាសម្ព័ន្ធភាពជាតិរួមមានមហាសន្និបាតក្រុមប្រឹក្សាជាតិគណៈកម្មាធិការប្រតិបត្តិជាតិថ្នាក់ដឹកនាំនិងអគ្គលេខាធិការដ្ឋានអគ្គលេខាធិការដ្ឋានដែលមានអគ្គលេខាធិការនិងអគ្គលេខាធិការរងរូបនិងបុគ្គលិកចំនួន6រូបនេះគឺយើងអនុវត្តការងារប្រចាំថ្ងៃទៅតាមការណែនាំរបស់ថ្នាក់ដឹកនាំក៏ដូចជាសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាជាតិជាងនេះទៅទៀតសម្ព័ន្ធភាពជាតិមានគណៈកម្មការនានារួមមានគណៈកម្មការកសាងសមត្ថភាពគណៈកម្មការសម្របសម្រួលមតិនិងកសាងភាពជាដៃគូគណៈកម្មការអភិវឌ្ឍស្ថាប័នគណៈកម្មការទំនាក់ទំនងសាធារណៈគណៈកម្មការពិនិត្យតាមដាននិងវាយតម្លៃគណៈកម្មការទទួលបន្ទុកកិច្ចការនារីនិងកុមារនិងក្រុមសវនកម្មផ្ទៃក្នុងគណៈកម្មការទាំងនេះបានបំពេញការងារដោយផ្ទាល់ជាមួយគណៈកម្មាធិការប្រតិបត្តិនិងអគ្គលេខាធិការគណៈកម្មការទំនាក់ទំនងសាធារណៈរបស់សម្ព័ន្ធភាពជាតិមានតួនាទីប្រមូលចងក្រងនិងចែករំលែកគំនិតផ្ដួចផ្ដើមការអនុវត្តល្អៗរបស់រដ្ឋបាលមូលដ្ឋាននៅក្នុងនិងក្រៅប្រទេសទៅតាមវិស័យនានាក្នុងគោលបំណងពង្រឹងបន្ថែមទៀតនៅមុខងាររបស់សមាជិកសម្ព័ន្ធភាពជាតិនៅពេលខាងមុខក្រោមការគ្រប់គ្រងពីដៃគូអភិវឌ្ឍសម្ព័ន្ធភាពជាតិបានរៀបចំផែនការយុទ្ធសាស្ត្រដំណាក់កាលទី3ឆ្នាំ2018-2022រយៈពេល5ឆ្នាំ2018-2022យើងផ្ដោតទៅលើចំណុចដៅជាយុទ្ធសាស្ត្រចំនួន7ចំណុចដៅយុទ្ធសាស្ត្រទី1តាក់ទងនឹងការអភិវឌ្ឍសមត្ថភាពចំណុចដៅទី2តាក់ទងទៅនឹងការអភិវឌ្ឍស្ថាប័នទី3រឿងជារាជភាពអរញ្ញធររបស់សម្ព័ន្ធភាពជាតិនិងសមាគមក្រមសាថ្នាក់មូលដ្ឋាននៅតាមរាជធានីខេត្តទី4គឺការស្វែងរកការគាំទ្រដល់ក្រមសាជាសមាជិកទី5ការផ្តល់សេវាថែមដល់សមាជិកដើម្បីសម្រេចបានគោលដៅអភិវឌ្ឍកប់ដោយជារាជភាពទី6គឺការអភិវឌ្ឍសេដ្ឋកិច្ចមូលដ្ឋានដែលមានការយកចិត្តទុកដាក់ទៅលើការប្រែប្រួលអាកាសធាតុនិងទី7ការលើកកម្ពស់ស្ត្រីនៅក្នុងវិស័យនយោបាយនិងបរិយាបន្នសង្គមសម្ព័ន្ធភាពជាតិបានចូលរួមយ៉ាងសកម្មនៅក្នុងការរៀបចំតាក់តែងគោលនយោបាយកំណែទម្រង់វិមជ្ឈការនិងវិសហមជ្ឈការនៅកម្ពុជានិងបានដើរតួនាទីសំខាន់ក្នុងការផ្តល់ឱកាសជូនក្រុមប្រឹក្សាក្រុងស្រុកខណ្ឌនិងឃុំសង្កាត់ដើម្បីលើកយកបទផ្សេងៗដាក់ជូនរដ្ឋាភិបាលនិងការគ្រប់គ្រងដល់សមាជិករបស់ខ្លួនក្នុងការផ្តល់សេវាដូចជាការចែករំលែកមេរៀនបទពិសោធន៍ប្រកបដោយជោគជ័យនិងការកសាងសមត្ថភាពរបស់រដ្ឋបាលមូលដ្ឋាននៅទូទាំងប្រទេស
cho trong quan phiệp chiến những cái bàn bạc cả sự mà không đấy, sủng khán thì mỗi cái dương bạc cả thân nặng, về dương miền quan phiệp chiến đấy cái dương thứ cá tỏ sùng tệ được hạ tam nhận quan phiệp chiến, của lò máu dương bàn cho rùm cả tỏ sùng tệ được trong quan phiệp chiến từ tam nhận kha sa la. Đôi chiều tia hoa tha hiếm phải ai sinh than đi chẳng, đại miền sinh nhà xạ. Chìm sủng quan bị khom với ao ní hay nâng ở prà ở thom ở hồ đằng ngày ní cứ càng nghe nước thằng on nước cứ ban chụp chơi đầy xa sủng quan là phép chết chui đào sao mà công khai bánh hà tì muối từ lư và chạy cái tên lư cả đặc nuông hay nâng chui quan tro từ lư và chạy cái tên xây rước gọi đặc nuông ơi ông ca xây xây mà chui thôi chị đại cô thạ đặc nuông là mua than miền dịch đây trời ơi chấm phù thà sao mà cũng chỉ nét tiêm tia nét thôi mấy ao miền ca đi chấm ra thạ đặc nuông là mua than dương miền chấm bắp bí ច្បាប់មួយគឺច្បាប់គ្រប់គ្រងរដ្ឋបាលរាជធានីខេត្តក្រុងសុខាន់ហើយច្បាប់មួយទៀតគឺច្បាប់គ្រប់គ្រងរដ្ឋបាលឃុំសង្កាត់ពីមុនគឺថាក្រមប្រសាឃុំសង្កាត់គឺជាថ្នាក់លើហើយយើងមើលទៅគឺបែរខ្នងដាក់ឃុំសង្កាត់មិនគ្រប់គ្រងគ្នាប៉ុន្តែក្រោយពីចេញច្បាប់នេះគឺថាក្រុងសុខាន់គាត់បែរមុខមករកឃុំសង្កាត់ដើម្បីគ្រប់គ្រងឃុំសង្កាត់ ដើម្បីធ្វើម៉េចលើកិច្ចការផ្សេងផ្សេងតាក់ទងនឹងការផ្ដល់សេវាអីឲ្យកាន់តែមានប្រសិទ្ធភាពការជួយគ្រប់គ្រងនេះគឺមិនមែនជួយគ្រប់គ្រងតែផ្នែកអនិច្ចាបលដើម្បីឲ្យគាត់រឹងខ្លួនខ្លួនឯងជួយគ្រប់គ្រងដល់សមាជិកខ្លួនគាត់ទេយើងបានខិតខំស្វែងរកលទ្ធផលធនធានទាំងថវិការដ្ឋទាំងថវិការដៃគូដើម្បីជួយគ្រប់គ្រងគាត់តាមទៀតកាត់ប្រមាណ 100% ក្រុមប្រឹក្សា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 
ចូលរួមជាសមាជិកសមាគមទីក្រុងនិងរដ្ឋបាលមូលដ្ឋានប្រចាំតំបន់អាស៊ីនិងប៉ាស៊ីហ្វិកចាប់តាំងពីខែតុលាឆ្នាំ2007និងជាសមាជិករបស់គណៈកម្មការកសាងសមត្ថភាពរបស់សមាគមទីក្រុងនិងរដ្ឋបាលមូលដ្ឋានពិភពលោកចាប់តាំងពីខែកុម្ភៈឆ្នាំ2010មកគុំក្រុមប្រឹក្សាខ្ញុំនឹងយកចិត្តទុកដាក់ពីរឿងស្ត្រីនិងកុមារជាពិសេសឥឡូវនេះគឺយើងបានផ្សព្វផ្សាយលើកអំពីស្ត្រីធ្វើយ៉ាងម៉េចឲ្យគាត់មានភាពក្លាហានគាត់ចូលរួមក្នុងឆាកនយោបាយបណ្ដុះបណ្ដាលដល់គណៈកម្មការស្ត្រីនិងកុមារសប្ដាហ៍ថ្ងៃនេះយើងមើលឃើញហើយនៅតាមឃុំសង្កាត់ស្ត្រីនឹងមានជិត 20% ដែរហើយចា The strengths that I have observed while I've been here have been a strong commitment to encouraging more women to get involved in local government or politics at any level. I also see a strong desire for the members to work together to find a common voice, to advocate and to work together to improve the lives of every Cambodian. ការបង្កើតសមាគមគឺជាឱកាសដ៏ប្រសើរក្នុងការស្វែងរកដៃគូជាតិនិងអន្តរជាតិដើម្បីផ្តល់ការគាំទ្រដើម្បីដោះស្រាយបញ្ហាប្រឈមនៅមូលដ្ឋានតាមរយៈការកសាងសមត្ថភាពនិងការអភិវឌ្ឍស្ថាប័ននៅមូលដ្ឋាន And we believe that that partnership is very important. We want to share our knowledge of how to do economic development in Canada to help Cambodian people understand local economic development.សម្ព័ន្ធភាពជាតិត្រូវបានបង្កើតឡើងដោយសមាគមក្រុមប្រឹក្សាក្រុងស្រុកខណ្ឌឃុំសង្កាត់នៅតាមរាជធានីខេត្តទាំង25ក្នុងបំណងកែលម្អតួនាទីបង្កើនការទទួលខុសត្រូវនិងពង្រឹងលទ្ធិប្រជាធិបតេយ្យនៅមូលដ្ឋានដើម្បីឲ្យកម្លាំងរួមគ្នាប្រមូលជាព័ត៌មានបញ្ហាប្រឈមការអនុវត្តការងារអីនៅក្នុងខេត្តក្នុងស្រុកក្នុងឃុំសំឡេងខ្លាំងទៅថ្នាក់ជាតិលុះត្រាយើងចងក្រងជាសមាគមបង្កើតទៅជាសម្ព័ន្ធភាពជាតិចាយើងមានអ្នកគ្រប់គ្រងពីថ្នាក់ជាតិរហូតដល់មូលដ្ឋានសេវារបស់សម្ព័ន្ធហ្នឹងគឺល្អមែនទែនសម្រាប់ថ្នាក់ក្រោមជាតិ NLC is a really really fine example of a successful association and we see results we're happy to be here